ទីរិកាបានបន្តថ្នាំឲ្យទីរិកាបួនខែម្នាក់បណ្ដាលឲ្យបាត់បង់ជីវិតឪពុកម្ដាយរបស់ទីរិកាម្នាក់ដែលបានស្លាប់កាលពីពេលថ្មីៗកន្លងទៅនេះបានដាក់ពាក្យប្តឹងទៅកាន់កងរាជអាវុធហត្ថក្រុងប៉ោយប៉ែតដោយប្តឹងឃ្លីនិកវិសាសុខប្រចាំក្រុងប៉ោយប៉ែតថាបានបន្តថ្នាំបណ្ដាលឲ្យកូនរបស់ខ្លួនស្លាប់ តាមការលើកឡើងរបស់ឪពុកម្ដាយទីរិកាដងគ្រួសារដែលមានឈ្មោះតៃហេងអាយុ32ឆ្នាំនិងម្ដាយឈ្មោះនុបរស់នៅភូមិក្បាលស្ពានមួយសង្កាត់ប៉ោយប៉ែតបានដឹងថាកូនគាត់ដែលស្លាប់នោះមានឈ្មោះងៅឡាំងហុលអាយុ4ខែជាកូនទី2ពួកគាត់បានបន្តថាកាលពីវេលាម៉ោង10:30យប់ថ្ងៃទី11ខែកញ្ញាកូនរបស់គាត់មានអាការៈឈឺពោះ ហើយពួកគាត់ក៏បាននាំទៅកាន់គ្លីនិកឈ្មោះវិសាសុខដែលមានទីតាំងស្ថិតនៅភូមិប៉ាឡេឡៃមួយសង្កាត់ប៉ោយប៉ែតបន្ទាប់មកពេទ្យនៅគ្លីនិកនោះក៏បានបន្តថ្នាំឲ្យនិងបានប្រាប់ពួកគាត់ឲ្យនាំទីរិកាទៅពេទ្យបង្អែកលុះពេលទៅដល់ពេទ្យបង្អែកប៉ោយប៉ែតពេទ្យប្រចាំការបានប្រាប់ថាទីរិកានោះបានស្លាប់បាត់ទៅហើយលុះគាត់ត្រឡប់មកកាន់គ្លីនិកនោះវិញគ្លីនិកនោះក៏បានបិទទ្វារអស់ ទើបនៅព្រឹកថ្ងៃទី12ខែកញ្ញាចុងសប្តាហ៍កន្លងទៅនេះពួកគាត់ក៏បានដាក់ពាក្យប្តឹងទៅកាន់ប៉ែអឹមដើម្បីជួយរកយុត្តិធម៌និងទារសំណងចំនួន5,000,000ដុល្លារអាមេរិកតែតតរឿងការប្តឹងផ្ដាល់នេះភ្លាមៗលោកនៅកឹមស្រេងម្ចាស់គ្លីនិកបានបញ្ជាក់ឲ្យដឹងថាលោកទទួលស្គាល់ថាពិតជាបានបន្តថ្នាំជូនក្មេងនោះពិតប្រាកដមែនតែដាក់ថ្នាំតែពីដំណាក់ដែលជាថ្នាំហើមពោះប៉ុណ្ណោះ ហើយលោកមិនទទួលស្គាល់នៅអ្វីដែលខាងម្ដាយក្មេងនោះប្តឹងឬក៏ទាមទារនោះទេព្រោះថាក្មេងនោះវាមានអាការៈហើមពោះមែនទើបលោកដាក់ថ្នាំហើមពោះជូនឯជំងឺផ្សេងៗទៀតនោះគឺលោកអត់ដឹងទេតែយ៉ាងណាក៏ដោយក្រោយពីមានការប្តឹងផ្ដាល់គេឃើញខាងភាគីគ្លីនិកនិងភាគីឪពុកម្ដាយទីរិការងគ្រោះបានជួបគ្នាធ្វើការសម្របសម្រួលរួចហើយហើយរឿងនោះក៏បានបញ្ចប់ដោយស្ងប់ស្ងាត់ទៅដែរ